អ្នកដែលយល់ធម៌គឺអ្នកដែលពាល់ត្រូវអរិយសច្ចៈទី1គឺបើវាគិតយល់មានន័យថាវាដឹងហើយថាលោកកេតតិវាសពូនហ៎យល់ហ៎បើវាអត់សពូនទេគ្មានយល់ទេមានន័យថាវិញ្ញាណវាវិញ្ញាណដែលជាវានោះអត់ដឹងទេអញដឹងហើយអាវ៉ាហើយកុំនិយាយតរ៉ាតរ៉ាមនុស្សគឺវិញ្ញាណអញដឹងហើយគ្មានដឹងទេយល់ហ៎ដែលហៅថាការដឹងរបស់វិញ្ញាណគឺការគិតហេតុផលយល់យល់ថាមនុស្សគឺជាវិញ្ញាណនោះហើយដឹងអត្តភាពវិញ្ញាណនោះមកពីណាគេមកពីកលាបវិលនោះថ្ពេចរយល់យល់ហើយគិតហ៎ហើយគិតនៅមិនទាន់ល្អទេដល់ហើយពិចារណាមានន័យថាហើយច្បិចរហើយពិចារណាអូគិតពិចារណាអញ្ចឹងបានបញ្ញាប្រពុតប្រាប់ថាបញ្ញាមាន3ថ្នាក់សតមយៈបញ្ញាចន្តាមយៈបញ្ញាភាវនាមយៈបញ្ញាកាលពី